សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទផានីថ្ងៃនេះខ្ញុំមានវីដេអូមួយចង់ចែកចម្លែកជាមួយអ្នកទាំងអស់គ្នាអំពីការជ្រើសរើសដូរពណ៌ធីមនៅក្នុង Windows 10តើពណ៌របស់ធីមនៅក្នុង Windows 10មានលក្ខណៈបែបណាឥឡូវយើងទៅសិក្សាទាំងអស់គ្នាដំបូងយើង right click នៅលើ desktop ហើយជ្រើសរើសពាក្យ personalize បន្ទាប់មកយើងជ្រើសរើសពាក្យ theme នៅត្រង់ចំណុច theme នេះយើងជ្រើសរើសពាក្យ color មកដល់ត្រង់ចំណុចនឹងហើយទី1 choose your color ពាក្យថា current សំដៅពាក្យថា custom នឹងគឺយើងមានជម្រើសពីរទៀត light ហើយនឹង dark ពេលយើងជ្រើសរើសពីរនេះមានលក្ខណៈបែបណាឥឡូវយើងចុចពាក្យថា light គឺឡើងពណ៌សទាំងអស់ឃើញទេទាំងរបាហើយនឹងជា simple ឬក៏យើងអាចចុចវីដេអូឃីយើងនឹងឃើញកន្លែងអេបនៅក្នុងវីដេអូឃីគឺខាងក្រោមនេះ line ទាំងអស់ពីពណ៌សទាំងអស់ចឹងក៏ប៉ុន្តែប្រសិនបើយើងចុចពាក្យថាដាក់ជ្រើសរើសពាក្យថាដាក់នេះគឺនឹងចេញបដូរពណ៌ទាំងអស់គឺទៅជាពណ៌ខ្មៅពេលយើងចុចវីដេអូឃីក៏ដូចគ្នាដែរគឺវាចេញពណ៌ខ្មៅពីក្រោយ background នេះណាហើយបើសិនជាយើងចង់ចុចពាក្យថា custom នេះមានន័យថាគឺយើងមានជម្រើស2ទី1 choose your default window mode មួយទៀត choose your default app mode តកតងទៅនឹង default window mode ប្រសិនបើយើងចុចពាក្យថា live គឺផ្ទៃខាងក្រោមវានឹងដូរទៅជាពណ៌សអញ្ចឹងដូរទៅជាពណ៌សយើងចុចដាក់វានឹងពណ៌ខ្មៅហើយមួយទៀតតទៅទៅនឹង default app mode នេះសិនយើងចុច live គឺ background ខាងក្រោយនេះគឺពណ៌សនេះស្រួលមើលនៅពេលដែលតែបើយើងនៅពេលយប់ខ្ញុំរីកមិនដឹងថាចុចដាក់គឺងាយស្រួលក្នុងការមើលអសោផុសចេញមកណាមួយផ្នែករបស់យើងនេះស្រួលមើលពណ៌នេះនៅពេលយប់ផងដែរហើយមួយទៀតនេះជម្រើសអ្នកទាំងអស់គ្នាអាចជ្រើសរើសបានត្រង់ចំណុចនេះនេះយើងអាច custom ហើយខាងក្រោមនេះតកតងទៅនឹងពណ៌ app នៅលើ theme របស់យើងហ្នឹងពណ៌ app នៅលើ theme ហ្នឹង default របស់ Windows 10គឺពណ៌ blue តែអ្នកទាំងអស់គ្នាស្រឡាញ់ពេញចិត្តពណ៌ផ្សេងយើងអាចជ្រើសរើសបានតែពណ៌ហ្នឹងវានឹងសូនៅត្រង់ចំណុចណាឥឡូវខ្ញុំអាចជ្រើសរើសពណ៌ rose bright នឹង select rose bright យើងមកមើលខាងលើវានឹងចេញគៀននេះវាពណ៌ rose bright សរ rose bright ដែរពណ៌ហ្នឹងហើយនឹងកន្លែងapp មួយនេះគឺទៅជាពណ៌ rose ទាំងអស់អញ្ចឹងហើយបើសិនអ្នកទាំងអស់គ្នាស្រឡាញ់ពណ៌ផ្សេងឧទាហរណ៍ទៅពណ៌mode red នេះចុះខ្ញុំ select mode red វានឹងដូរទៅទាំងអស់នេះហើយថាពណ៌ yellow gold នេះទៅជាពណ៌នឹងទាំងអស់ឃើញនេះតាមការពេញចិត្តរបស់អ្នកទាំងអស់គ្នាអ្នកអាចស្រឡាញ់មុខពណ៌ណាយើងអាចជ្រើសរើសពណ៌នឹងបានពួកខ្ញុំចូលចិត្តពណ៌ dipole blue ដែលសិត dipole នៅលើ window តែម្ដងហើយពណ៌ dark background នេះខ្ញុំតែងតែប្រើពេលយប់តែនៅពេលថ្ងៃខ្ញុំអាចជ្រើសឡាយធម្មតាពណ៌នឹងធម្មតាហើយពីការប្រើប្រាស់ការបង្ហាញរបស់ខ្ញុំពីការប្រើប្រាស់ការជ្រើសរើសពណ៌នៅលើ theme នៅ window 10គឺមានតែប៉ុណ្្នឹងទេ
សូមអរគុណសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាហើយក៏សូមអភ័យទោសរកមួយឆ្កងណាមួយដែលបានកើតឡើងនៅក្នុងវីដេអូនេះយើងនឹងជួបគ្នានៅវីដេអូបន្តទៀតបាទសូមអរគុណច្រើន